កូនខ្ចីបានប្រហែលមួយអាទិត្យណាហើមពុះស្ទិលហើមពុះស្ទិលអានេះគេហៅជំងឺសាខ្យល់ឬមិនមែនសាទឹកទេបងប្អូនណាបើសិនតែសាទឹកវាហើមកន្លែងកដកហើមអត់ចេញអានេះគេហៅសាបាទគេហៅសាខ្យល់ឬក៏គេហៅជំងឺហើមពោះហើយតើកើតយូរខ្លាំងមែនតែនទៅជើងទាំង4របស់វានេះបាទជើងទាំង4វាគឺត្រង់ភ្លឹងអានេះវាត្រង់ជើងក្រោយឡើយនេះបាទត្រង់ជើងក្រោយតែតែយូរមែនតែនទៅគឺវាត្រង់ជើងមុខនេះទៀតផ្អៀងដូចមនុស្សយើងដេកផ្អៀងអញ្ចឹងបងប្អូនណាអានេះយើងបាទគឺយើងប្រញាប់ព្យាបាលមែនតែនបងប្អូនជំងឺនេះមិនលេងសើចណាជំងឺនេះហើយបាទហើយសម្រាប់ជំងឺនេះធ្វើត្បិតតែជាជំងឺដែលយើងអាចព្យាបាលជាក៏ពិតមែនប៉ុន្តែមិនយើងមិនអាចបណ្ដោយវាបានទេបាទបើសិនជាយើងទុកវារហូតដល់2ថ្ងៃបាទចាប់ពី2ថ្ងៃឡើងទៅក៏យើងពិបាកបាទក្នុងការព្យាបាលវាដែរអានេះបានថាភ្លាមភ្លាមទេម្ចាស់សត្វគួរតែស្ទុះស្ទាដើម្បីតាមយើងជាពេទ្យសត្វដើម្បីធ្វើការព្យាបាលក្នុងកលៈទេសៈខ្លះបាទគោខ្លះវាកើតបាទគឺក្នុងតែរយៈពេលមួយថ្ងៃហ្នឹងក៏វាអាចបាត់បង់ជីវិតទៅក៏មានដែរអាហ្នឹងវាលឿនមែនតើណាបាទប្រភេទជំងឺហើមពោះនេះបាទជំងឺហើមពោះខ្លះវាទុករហូតដល់2ថ្ងៃ3ថ្ងៃក៏វាអត់តតាណាដែរបាទប៉ុន្តែសួរថាយើងព្យាបាលពេលខ្លះចាក់ក៏បាត់ទៅវិញទៅដែលយើងទុកយូរអញ្ចឹងបាទហើយចំគោខ្លះក៏ចាក់ទៅអត់បាត់ទេបងប្អូនណាបាទអត់បាត់យើងខំប្រឹងខ្វេះលិមួកវាផងបាទសុលផងបាញ់ទឹកបាញ់អីហ្នឹងយើងបាននៅតែជួយសង្គ្រោះមិនបានតែបើសិនជាបងប្អូនពេទ្យសត្វឬក៏បងប្អូនអ្នកចិញ្ចឹមសត្វខ្លះគាត់មានបទពិសោធន៍លើសហ្នឹងបាទអាចជួយសង្គ្រោះនៅក្នុងគណៈកលៈទេសៈដែលកំពុងតែបាទពិបាកខ្លាំងទុកដល់2ថ្ងៃ3ថ្ងៃអញ្ចឹងបងប្អូនយើងចាក់ព្យាបាលអត់ជាបាទហើយអញ្ចឹងក៏ជាបទពិសោធន៍មួយទៀតទៅបងប្អូនណាបាទអញ្ចឹងអ្វីដែលខ្ញុំចែកម្លែកបានគឺខ្ញុំចែកម្លែកទេបងប្អូនខ្ញុំមិនមែនថាខ្ញុំពេទ្យសត្វយើងចេះជំនាញទាំងអស់បាទយើងព្យាបាលបានទាំងអស់យើងពូកែខ្លាំងជាងបងប្អូនឬក៏ជាងពេទ្យសត្វដទៃទេដែលយើងធ្វើការបាទព្យាបាលហើយធ្វើការថតបង្ហាញនេះបងប្អូនណាបាទក៏យើងនៅក្នុងកម្រិតមួយដែរបាទអញ្ចឹងអ្វីដែលខ្ញុំចេះគឺខ្ញុំចែកម្លែកជូនបងប្អូនខ្មែរយើងទេបងប្អូនណាបាទហើយសម្រាប់ថ្នាំសម្រាប់ព្យាបាលទៅលើគោហើមពោះនេះបងប្អូនត្រូវការក៏ខ្ញុំមានលក់បងប្អូនអាចតាក់ទងមកខ្ញុំតាមរយៈលេខទូរស័ព្ទបាទ087បាទ406 16និងមួយខ្សែទៀត097 937 17 17បងប្អូនអាចប្រឹក្សាយោបល់ក៏ដូចជាធ្វើការសាកសួរនៅបញ្ហាជំងឺផ្សេងផ្សេងឬក៏បងប្អូនចង់ធ្វើការបាទឆាតមកសួរដើម្បីទិញថ្នាំផ្សេងផ្សេងហ្នឹងគឺខ្ញុំបាទមានលក់ខ្ញុំដកតែវ៉ាក់សាំងទេបងប្អូនណាខ្ញុំអត់មានលក់វ៉ាក់សាំងទេបងប្អូនបាទវីដេអូខ្លះខ្ញុំបង្ហាញការធ្វើវ៉ាក់សាំងមាន់ប៉ុន្តែមិនមែនមានន័យថាខ្ញុំមានលក់វ៉ាក់សាំងទេបងប្អូនណាគ្រាន់តែខ្ញុំចែកជូនចំណេះដឹងពាក់ព័ន្ធនឹងវ៉ាក់សាំងដល់បងប្អូនខ្មែរយើងឲ្យគាត់យល់ដឹងនិងធ្វើវ៉ាក់សាំងដើម្បីការពារជំងឺអឺបាទទៅលើសត្វចិញ្ចឹមរបស់បងប្អូនទេអញ្ចឹងកន្លែងដែលល្អបងប្អូនយកទៅអនុវត្តទៅបងប្អូនណាកន្លែងដែលមិនល្អគាត់ថាមានចំណុចខ្វះខាតបងប្អូនក៏ជួយខមមិននិងប្រាប់មកកាន់ខ្ញុំដើម្បីយើងកែសម្រួលនិងមានការរីកចម្រើនទៅទាំងអស់គ្នាដែលយើងជាខ្មែរទាំងអស់គ្នាបងប្អូនណាបាទយើងមិនគួរលាក់បាំងអីទេហើយខ្ញុំនៅតែបញ្ជាក់ទៅបងប្អូនខ្ញុំមិនមែនថាពូកែឬក៏អីខ្លាំងជាងបងប្អូនទេបងប្អូនណាកន្លែងចំណុចនេះគ្រាន់តែអ្វីដែលយើងអាចចែកម្លែកបងប្អូនខ្មែរយើងបានយើងចែកម្លែកទៅបងប្អូនណាបាទពីព្រោះអីយើងម្នាក់យើងលាក់បាំងបន្តិចយើងមានអ្វីចែកម្លែកយើងលាក់បាំងបន្តិចបន្តិចទៅវាធ្វើឲ្យចំណេះដឹងហ្នឹងវាកាន់តែខ្លីកាន់តែរួញទៅរួញទៅបងប្អូនណាបាទហើយសម្រាប់វីដេអូដែលខ្ញុំធ្វើនេះបងប្អូនមកកុំភ្លេចជួយចុច like និង subscribe នៅវីដេអូរបស់ខ្ញុំផងបងប្អូនដើម្បីជាការលើកទឹកចិត្តក៏ដូចជាដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្តទៀតចឹងបងប្អូនណាហើយនៅពេលដែលបងប្អូន like និង subscribe នឹងទទួលបានវីដេអូខ្ញុំបន្តបន្តទៀតយើងនឹងជួបគ្នាម្ដងទៀតចឹងបងប្អូនណាបាទអញ្ចឹងយើងខ្លីៗត្រឹមនឹងសិនចប់បងប្អូនណាដើម្បីឲ្យវីដេអូហ្នឹងកុំឲ្យវែងពេកបងប្អូនហើយសម្រាប់បងប្អូនដែលត្រូវការថ្នាំសម្រាប់ព្យាបាលគោហើមពោះក៏ដូចជាពពែហើមពោះឬក៏ថ្នាំមាន់ថ្នាំទាផ្សេងផ្សេងសម្រាប់សត្វចិញ្ចឹមក៏ដូចជាឆ្កែឆ្មាអីក៏ដោយបាទហើយដកតវ៉ាក់សាំងទេបងប្អូនខ្ញុំអត់មានអញ្ចឹងបើថ្នាំប្រភេទថ្នាំចាក់ប្រភេទថ្នាំម្សៅកញ្ចប់តូចកញ្ចប់ធំឬក៏1គីឡូអីចឹងធំធំយើងមានណាបងប្អូនណាបាទហើយខ្ញុំមិនមែនជាពេទ្យសត្វអីធំដុំឬក៏ដេប៉ូអីធំប្រហែលទេបងប្អូនប៉ុន្តែគ្រាន់តែថ្នាំដែលខ្ញុំមានលក់គឺខ្ញុំមានលក់ច្រើនមុខដែរ បាទមិនមែនជាកន្លែងបោះដុំអីធំប្រហែលទេបាទយើងលក្ខណៈថាតូចតាចដែរទេប៉ុន្តែលក្ខណៈតូចមែនតែខ្លឹមបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនដែលតម្រូវការថ្នាំបងប្អូនហើយកុំភ្លេចតាក់ទងមកខ្ញុំតាមរយៈលេខទូរស័ព្ទបាទហើយនឹង Telegram បាទលេខទូរស័ព្ទទាំងពីរខ្សែហ្នឹងគឺខ្ញុំប្រើ Telegram ដែរពេលខ្លះបងប្អូន add មក Facebook ខ្ញុំមានដែរឈ្មោះថាចាន់នីពេទ្យសត្វបងប្អូន add មក Facebook ពេលខ្លះពិបាកដើម្បីស្វែងរក Facebook ហ្នឹងបងប្អូនណាអញ្ចឹងអាច add មក Telegram ទៅមានការងាយស្រួលហើយបើសិនណាបងប្អូនបងបងអ៊ំអ៊ំចាស់ចាស់គាត់អាចពឹងក្មេងៗពឹងកូនហ្នឹងដើម្បីឲ្យគាត់ add Telegram មក chat សួរតាម Telegram បើងាយស្រួលព្រោះអីបើសិនជាសត្វចិញ្ចឹមមានបញ្ហាថតសត្វចិញ្ចឹមមកថតក្របីថតគោថតមាន់អញ្ចឹងមានបញ្ហាអីចឹងទៅយើងដើម្បីងាយស្រួលមើលទាំងអស់គ្នាហើយខ្ញុំនឹងផ្ញើថ្នាំដែលបងប្អូនកំងថាសត្វឈឺអីចឹងទៅបងប្អូនណាវាងាយស្រួលទៅទាំងអស់គ្នាទេចុះអរគុណច្រើនបងប្អូនណាអរគុណ។